ជំរាបសួរបងប្អូនជនរួមជាតិទីគោរពថ្ងៃនេះគឺជាថ្ងៃសៅរ៍10កើតខែទុតិយាសាឆ្នាំមមែសពស័កពុទ្ធសករាជ2559ត្រូវនឹងថ្ងៃទី25ខែកក្កដាគ្រិស្តសករាជ2015នៅពេលនេះនាងខ្ញុំរស់មារីយ៉ាសូមអញ្ជើញបងប្អូនជនរួមជាតិតាមដានទស្សនាព័ត៌មានសង្ខេបដែលមានជាបន្តបន្ទាប់ដូចតទៅលោកហ៊ុនសែនប្រាប់មន្ត្រីត្រៀមទទួលយកផែនទីពីអង្គការសហប្រជាជាតិបើយោងតាមព័ត៌មានតកតនឹងរឿងទឹកដីពីគេហទំព័រអសិសរ័យបានចុះផ្សាយដឹងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ឲ្យអ្នកជំនាញរួមនឹងសាក់សីផងឲ្យត្រៀមខ្លួនទទួលយកផែនទីចំនួន18ផ្ទាំងដែលអង្គការសហប្រជាជាតិក្រុងនឹងប្រគល់ឲ្យកម្ពុជាទៅតាមការស្នើសុំរបស់រដ្ឋាភិបាលបើទោះជាមានបញ្ជាពីប្រមុខរដ្ឋាភិបាលឲ្យត្រៀមខ្លួនយ៉ាងនេះក្តីក៏រដ្ឋាភិបាលនៅមិនទាន់ដឹងពីពេលវេលាជាក់លាក់ដែលផែនទីទាំងនោះនឹងត្រូវបញ្ជូនមកកម្ពុជានៅឡើយក្រុមដែលលោកនាយករដ្ឋមន្ត្រីប្រាប់ឲ្យរងចាំទទួលយកផែនទីពីអង្គការសហប្រជាជាតិនោះរួមមានស្ថាប័នពាក់ព័ន្ធទៅនឹងបញ្ហាព្រំដែននិងផែនទីរួមនឹងរាជបណ្ឌិតសភាដែលជាអ្នកចុះហត្ថលេខាទទួលយកដើម្បីធ្វើការងារបន្តចំណែកគណៈបក្សសង្គ្រោះជាតិនិងអង្គការមេរដ្ឋាភិបាលដែលជឿឆ្អើរឿងនេះក៏អាចចូលរួមធ្វើជាសាក្សីដែរការដាក់បញ្ជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើឡើងនៅកិច្ចប្រជុំគណៈរដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី24ខែកក្កដាបន្ទាប់ពីរដ្ឋាភិបាលទទួលបានដំណឹងថាអង្គការសហប្រជាជាតិបានរកឃើញផែនទីចំនួន18ផ្ទាំងជាផែនទីកម្ពុជាតកតន់ទៅនឹងការបញ្ជូនផែនទីមកកម្ពុជាគេហទំព័រអស៊ីសេរីដដែលនេះបានឲ្យដឹងតាមរយៈអ្នកនាំពាក្យអគ្គលេខាធិការអង្គការសហប្រជាជាតិគឺអ្នកស្រីអេរីកាណេកូបានប្រាប់អ្នកសារព័ត៌មានថាគេបានចែករំលែកផែនទីចំនួន18ផ្ទាំងជាមួយនឹងស្ថានបេសកកម្មអចិន្ត្រៃយ៍របស់កម្ពុជាប្រចាំអង្គការសហប្រជាជាតិហើយអង្គការសហប្រជាជាតិនឹងបន្តស្វែងរកឯកសារផ្សេងទៀតការឆ្លើយតបរបស់អង្គការសហប្រជាជាតិនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី6ខែកក្កដាបានស្នើទៅអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនដោយស្នើសុំផែនទីកម្ពុជានៅអង្គការសហប្រជាជាតិដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងផែនទីដែលរដ្ឋាភិបាលបានប្រើប្រាស់និងដោះស្រាយបញ្ហាព្រំដែនជាមួយនឹងប្រទេសជិតខាងករណីនេះដំណារីបកប្រឆាំងនឹងអ្នកខ្លំមើលបញ្ហាព្រំដែនបានសាទរប៉ុន្តែក៏ទាមទារឲ្យរដ្ឋាភិបាលចាប់ផ្ដើមជំហានបន្ទាប់ក្នុងការផ្ទៀងផ្ទាត់ផែនទីដើម្បីបន្តទៅផ្ទៀងផ្ទាត់ការបោះបង្គោលព្រំដែនដំណារីគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានដែលតែងឈឺឆ្អែតបញ្ហាព្រំដែនមានប្រសាសន៍ថារដ្ឋាភិបាលគួរបង្កើតឲ្យមានគណៈកម្មការមួយដែលមានការចូលរួមពីភាគីពាក់ព័ន្ធដើម្បីធ្វើការរួមគ្នាលើបញ្ហាព្រំដែនមិនខុសគ្នានេះដែរសមាជិកក្រុមប្រឹក្សាខ្លំមើលកម្ពុជាលោកតឹបទៀវមានប្រសាសន៍ដែរថារដ្ឋាភិបាលមិនត្រូវបញ្ចប់ត្រឹមតែការផ្ទៀងផ្ទាត់ផែនទីឡើយគឺចាំបាច់ត្រូវផ្ទៀងផ្ទាត់ស្ថានភាពលើដីដើម្បីឲ្យប្រកបថាការអះអាងរបស់រដ្ឋាភិបាលចំពោះការមិនបាត់បង់ដីទៅឲ្យប្រទេសជិតខាងនោះជាការពិតបើទោះជាមានសំណុំពរបែបនេះក្តីក៏មន្ត្រីរដ្ឋាភិបាលអះអាងថានៅមិនទាន់មានចំណាត់ការបែបណានៅឡើយនៅក្រៅពេលកម្ពុជាទទួលបានផែនទីនោះនៅឡើយសង្គមស៊ីវើថាថៃធ្វើស្រែចូលដីខ្មែរជាង50ហិកតានៅក្នុងខេត្តបន្ទាយមានជ័យលោកនាងជាទីមេត្រីងាកមកឯព័ត៌មានទឹកដីមួយទៀតពីគេហទំព័រវិទ្យុសម្លេងប្រជាធិបតេយ្យ VOD បានចុះផ្សាយដឹងថាមន្ត្រីសង្គមស៊ីវើបានអះអាងថាថៃធ្វើស្រែចូលដីពលរដ្ឋជាង50ហិកតានៅក្នុងខេត្តបន្ទាយមានជ័យខណៈដែលតំបន់សជាង200ហិកតាដែលមិនទាន់បានដោះស្រាយក៏ត្រូវបានភាគីថៃធ្វើស្រែលើដីនោះជាយូរណាស់មកហើយមន្ត្រីអាត6ខេត្តបន្ទាយមានជ័យលោកសុំច័ន្ទគាឲ្យដឹងថាកន្លងមកភាគីកម្ពុជានិងថៃធ្លាប់មានការប្រជុំច្រើនលើកច្រើនសារមកហើយទាក់ទងនឹងបញ្ហាតំបន់នេះប៉ុន្តែមិនទទួលបានលទ្ធផល
លោកបញ្ជាក់ថាមិនទទួលបានលទ្ធផលដោយសារតែចំណុចនោះថៃបានធ្វើស្រែតាំងពីឆ្នាំ1991មកម្ល៉េះតែថ្មីៗនេះក៏បានធ្វើស្រែចូលមកដល់ដីកម្ពុជាជាង50ហិកតាទៀតលោកសុំចាន់គៀបន្តទៀតថាការធ្វើស្រែចូលជាង50ហិកតានេះដោយសារតែមន្ត្រីខ្មែរនៅទីនោះមានប្រពន្ធជាជនជាតិថៃហើយក៏ជួដីថៃឲ្យបន្តទៅទៀតអភិបាលខេត្តបន្ទាយមានជ័យលោកកូសុំសារឹតបានប្រាប់គេហទំព័រ VOD ដដានេះថាថៃមិនបានធ្វើស្រែចូលដីកម្ពុជាដោយការលើកឡើងរបស់មន្ត្រីអាត់ហុកនោះទេលោកបន្តថាបច្ចុប្បន្នប្រជាពលរដ្ឋកម្ពុជានិងថៃរស់នៅឬដាំដុះតាមព្រំដែនធ្វើទៅតាមកិច្ចព្រមព្រៀងកាលពីឆ្នាំ2000ទោះជាយ៉ាងណាក៏ដោយលោកកូសុំសារឿតបានឲ្យដឹងទៀតថាដីព្រំដែនខេត្តបន្ទាយមានជ័យជាប់ថៃជាង200ហិកតាត្រូវប្រជាពលរដ្ឋថៃធ្វើស្រែលើតាំងពីឆ្នាំ1991មកហើយរហូតមកដល់ពេលបច្ចុប្បន្ននៅមិនទាន់ដល់ស្រែបាននៅឡើយទេពលរដ្ឋប្រមាណ50នាក់នៅក្រុងសៀមរាបទាមទារឲ្យអាជ្ញាធរប្រគល់ដីឲ្យពួកគេវិញលោកអ្នកនាងជាទីមេត្រីព័ត៌មានតកតនឹងដីធ្លីពីគេហទំព័រ VOD បានចុះផ្សាយឲ្យដឹងថាប្រជាពលរដ្ឋប្រមាណ50នាក់តំណាងឲ្យ81គ្រួសារនៅព្រឹកថ្ងៃសុក្រម្សិលមិញនេះតវ៉ាទាមទារអាជ្ញាធរខេត្តសៀមរាបប្រគល់ដីនៅភូមិភ្នំក្រោមសង្កាត់សៀមរាបក្រុងសៀមរាបឲ្យពួកគាត់កាន់កាប់វិញដោយអះអាងថាដីរបស់ពួកគាត់ត្រូវអាជ្ញាធរខ្ចីធ្វើបន្ទាយទីហ៊ានបណ្ដោះអាសន្នហើយមិនព្រមប្រគល់ឲ្យវិញការទាមទារនេះធ្វើឡើងបន្ទាប់ពីអភិបាលក្រុងសៀមរាបលោកស៊ូប្លាតុងបដិសេធមិនឲ្យពលរដ្ឋ81គ្រួសារសាងសង់លំនៅឋាននៅលើដីចំនួននោះបន្តទៀតដោយអះអាងថាជាទីតាំងឃ្លាំងក្របយុទ្ធភ័ណ្ឌរបស់យោធាយុទ្ធភូមិភាគទី4គេហទំព័រ VOD ដដែលនេះបានបន្ថែមថាយោងតាមលិខិតជូនដំណឹងរបស់សាលាក្រុងសៀមរាបចោថ្ងៃទី21ខែកក្កដាឆ្នាំ2015បានបញ្ជាឲ្យប្រជាពលរដ្ឋទាំង81គ្រួសាររស់រើខ្ទមនិងចាក់ចេញពីដីមានចំនួននៅភូមិភ្នំក្រោមសង្កាត់សៀមរាបឲ្យបានមុនថ្ងៃទី26ខែកក្កដានេះដែលចាត់ទុកការចូលកាន់កាប់ដីនិងសង់ខ្ទមរបស់ពលរដ្ឋជាទង្វើខុសច្បាប់ទូជាយ៉ាងណាក៏ដោយតំណាងពលរដ្ឋនៅភូមិភ្នំក្រំសង្កាត់សៀមរាបលោកក្រមវេតនិងអ្នកស្រីយុតាន់ប្រាប់ VOD ប្រហាក់ប្រហែលគ្នាបន្ទាប់ពីដាក់ញត្តិជូនអភិបាលខេត្តសៀមរាបថាពួកគាត់ប្រកាន់ជំហរមិនរុះរើផ្ទះនិងចាក់ចេញពីដីដែលមានចំនួនជាមួយនឹងយោធានោះឡើយបើទោះបីជាមានការគំរាមកំហែងពីកម្លាំងប្រដាប់អាវុធក្តីតំណាងពលរដ្ឋបន្តថាអាជ្ញាធរក្រុងបានចេញលិខិតជូនដំណឹងថាដីជាទីតាំងឃ្លាំងក្របយុទ្ធភ័ណ្ឌរបស់យោធាយុទ្ធភូមិភាគទី4នោះជារឿងមិនពិតឡើយព្រោះដីចំនួនមានក្រុមឈ្មោះដាក់ស្លាកលួចនិងពលរដ្ឋផ្សេងទៀតអាចរស់នៅបានអ្នកខ្លោមើលការរំលោភសិទ្ធិមនុស្សនៃអង្គការ Liga do ខេត្តសៀមរាបលោកស្រីឈុយវណ្ណាដែលបានចោទសឹកអង្កេតកន្លងមកមានប្រសាសន៍ថាពលរដ្ឋមួយចំនួនក្នុងចំណោម81គ្រួសារនោះពួកគេមានជីវភាពក្រីក្រដែលរស់នៅតាមចិញ្ចើមថ្នល់និងបានស្នាក់នៅបណ្ដោះអាសន្នលើដីបងប្អូននិងសាច់ញាតិបន្ទាប់ពីអាជ្ញាធរបណ្ដេញពួកគេចេញកាលពីឆ្នាំ1989អ្នកស្រីបន្តថាអាជ្ញាធរគួរប្រគល់ដីនោះឲ្យពួកគាត់កាន់កាប់តាមច្បាប់អ្នកស្រីបន្តថាអាជ្ញាធរគួរប្រគល់ដីនោះឲ្យពួកគាត់កាន់កាប់តាមច្បាប់ពលរដ្ឋតវ៉ាអះអាងថានៅទសវត្សរ៍ឆ្នាំ1989អាជ្ញាធរមូលដ្ឋានបានបណ្ដេញពួកគេចេញពីលំនៅឋានដើម្បីយកទីតាំងធ្វើបន្ទាយទាហានវៀតណាមដោយសន្យាប្រគល់ឲ្យពួកគាត់វិញនៅពេលមានសន្តិភាពប៉ុន្តែចាប់តាំងពីឆ្នាំ1992មកពួកគេបានស្វែងរកដំណោះស្រាយជាច្រើនលើកមកហើយប៉ុន្តែអាជ្ញាធរបានត្រឹមតែសន្យាចោលប៉ុណ្ណោះទើបពួកគាត់សម្រេចចិត្តចូលកាន់កាប់និងសង់លំនៅឋានរស់នៅព្រឹទ្ធសភាអនុម័តសេចក្តីព្រាងច្បាប់អង្គការសមាគមទូមានការតវ៉ា
លោកអ្នកនាងជាទីមេត្រីព័ត៌មានស្ដីពីច្បាប់ដ៏ចម្រូងចម្រាសពីគេហទំព័រអាស៊ីសេរីបានចុះផ្សាយដឹងថាក្រុមអង្គការសង្គមស៊ីវិលសម្ដែងការសោកស្ដាយចំពោះព្រឹទ្ធសភាដែលបានអនុម័តសេចក្តីព្រាងច្បាប់អង្គការសមាគមកាលពីព្រឹកថ្ងៃទី24ខែកក្កដាពួកគេចាត់ទុកការអនុម័តរបស់ព្រឹទ្ធសភាថារឿងអកុសលនិងបដិញ្ញាបន្តការតវ៉ាបើទោះជាមានការតវ៉ានិងការទទូចស្នើសុំមិនឈប់ឈរពីអង្គការសង្គមស៊ីវិលជាតិអន្តរជាតិឲ្យព្រឹទ្ធសភាពិចារណាឡើងវិញពីសេចក្តីព្រាងច្បាប់ដែលរដ្ឋសភាបានអនុម័តរួចហើយក្តីប៉ុន្តែព្រឹទ្ធសភាបានសម្រេចអនុម័តសេចក្តីព្រាងច្បាប់ដ៏ចម្រូងចម្រាសមួយនេះដោយគ្មានការកែប្រែអ្វីទាំងអស់ការអនុម័តបានធ្វើឡើងដោយសម្លេងគាំទ្រ44លើ44សម្លេងនៃសមាជិកព្រឹទ្ធសភាសរុបដែលបានចូលរួមប្រជុំចំណែកសមាជិកព្រឹទ្ធសភាគណៈបក្សសមរង្ស៊ីទាំងអស់ចំនួន11រូបបានធ្វើពហិការមិនចូលរួមប្រជុំអនុម័តឡើយដោយពួកគេយល់ថាច្បាប់នេះនឹងរឹតបន្តឹងសិទ្ធិសេរីភាពរបស់អង្គការសង្គមស៊ីវិលនៅកម្ពុជាការអនុម័តបានធ្វើឡើងជាកញ្ចប់បន្ទាប់ពីសមាជិកព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាចំនួន8រូបត្រូវបានប្រធានព្រឹទ្ធសភាលោកសាយឈុំផ្ដល់ពេលវេលាម្នាក់10នាទីឲ្យឡើងបញ្ចេញមតិលើសេចក្តីព្រាងច្បាប់នេះពួកគេទាំងអស់បានថ្លែងគាំទ្រចំពោះសេចក្តីព្រាងច្បាប់ដោយលើកឡើងថាច្បាប់នេះនឹងជួយការពារផលប្រយោជន៍របស់អង្គការសង្គមស៊ីវិលការពារសិទ្ធិសេរីភាពសេចក្តីថ្លៃថ្នូរនិងកិត្តិយសរបស់អង្គការសង្គមស៊ីវិលព្រមទាំងជួយការពារសន្តិសុខសវត្ថិភាពនិងសណ្តាប់ធ្នាប់សាធារណៈក្នុងសង្គមទោះជាយ៉ាងណាស្របពេលដែលព្រឹទ្ធសភាកំពុងប្រជុំអនុម័តសេចក្តីព្រាងច្បាប់នៅខាងមុខមន្ទីរព្រឹទ្ធសភាឯណោះក្រុមអង្គការសង្គមស៊ីវិលសកម្មជនសិទ្ធិមនុស្សនិងដីធ្លីប្រមាណជា500នាក់បានប្រមូលផ្តុំគ្នាស្រែកតវ៉ាដើម្បីកុំឲ្យព្រឹទ្ធសភាអនុម័តសេចក្តីព្រាងច្បាប់និងបញ្ជូនច្បាប់នេះត្រឡប់ទៅកាន់រដ្ឋសភាពិភាក្សាឡើងវិញគេហទំព័រអាស៊ីសេរីដដែលនេះបានបន្ថែមទៀតថាក្នុងពេលតវ៉ានោះក៏មានការរញច្រានជាមួយនឹងសមត្ថកិច្ចដែរប៉ុន្តែมันបានធ្វើឲ្យភាគីណាមួយរងរបួសនោះទេក្រៅពីនេះអ្នកតវ៉ាក៏បានដាក់ញត្តិទៅកាន់ស្ថានទូតជប៉ុនប្រចាំកម្ពុជាដែលនៅក្បែរនោះដើម្បីស្នើឲ្យរដ្ឋាភិបាលជប៉ុនជួយអន្តរាគមន៍ផងដែរក្រុមអ្នកតវ៉ាលើកឡើងថាពួកគេមិនគ្រប់គ្រងសេចក្តីព្រាងច្បាប់អង្គការសមាគមនេះទេព្រោះពួកគេយល់ថារដ្ឋាភិបាលបង្កើតច្បាប់នេះគឺដើម្បីរារាំងពួកគេក្នុងការទទួលបានយុត្តិធម៌បញ្ឈប់ពួកគេមិនឲ្យជួបប្រជុំនិងប្រមូលផ្តុំគ្នាព្រមទាំងដើម្បីចោទប្រកាន់ពួកគេពីបទល្មើសព្រហ្មទណ្ឌបំបិទសម្លេងនិងរឹតបន្តឹងសេរីភាពរបស់ពួកគេដោយសារច្បាប់នេះនឹងត្រូវឆ្លងការឡាយប្រហោះលេខាប្រកាសឲ្យប្រើរបស់មហាក្សត្រអគ្គលេខាធិការនៃអង្គការលើកលែងទោសអន្តរជាតិ Amnesty International លោកសាលីសេតីកាលពីថ្ងៃទី23ខែកក្កដាបានផ្ញើលិខិតថ្វាយព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីស្នើឲ្យព្រះអង្គបដិសេធនៅសេចក្តីព្រាងច្បាប់របស់រដ្ឋាភិបាលលោកសាលីសេតីទូលថ្វាយព្រះមហាក្សត្រថាបើសេចក្តីព្រាងច្បាប់អង្គការសមាគមខ្លាយជាច្បាប់មែននោះច្បាប់នេះនឹងរំលោភលើសិទ្ធិសេរីភាពរបស់ពលរដ្ឋដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងនៅក្នុងសន្ធិសញ្ញាសិទ្ធិមនុស្សអន្តរជាតិនានាដែលកម្ពុជាជាភាគីពាណិជ្ជកម្មត្បូងគ្រឿងអលង្ការកម្ពុជានៅមានទំហំតូចព័ត៌មានសេដ្ឋកិច្ចពីគេហទំព័រភ្នំពេញប៉ោះបានចុះផ្សាយឲ្យដឹងថាទំហំនៃការជួញដូរត្បូងនិងគ្រឿងអលង្ការរបស់ប្រទេសកម្ពុជានៅតែមានចំនួនតូចនៅឡើយបើធៀបទៅនឹងប្រទេសជិតខាងរបស់ខ្លួនការជួញដូរត្បូងនិងគ្រឿងអលង្ការរបស់កម្ពុជាមានតម្លៃ100លានដុល្លារបើធៀបទៅនឹងប្រទេសថៃមានតម្លៃ 23.8 លានដុល្លារខណៈដែលប្រទេសវៀតណាមមានតម្លៃ 1.12 លានដុល្លារកាលពីឆ្នាំ2013
នេះបើយោងតាមឧបនាយករដ្ឋមន្ត្រីម៉ែនសំអនដែលបានថ្លែងក្នុងអំឡុងការតាំងពិព័រណ៍ត្បូងមានតម្លៃនឹងគ្រឿងអលង្ការអន្តរជាតិនៅកម្ពុជាលើកទី7ឆ្នាំ2015កាលពីម្សិលមិញនៅមជ្ឈមណ្ឌលកោះពេជ្រទោះបីជាចំនួនសរុបនៃការជួញដូរត្បូងមានតម្លៃនឹងគ្រឿងអលង្ការរបស់ប្រទេសកម្ពុជាតិចជាងប្រទេសទាំងពីរនេះប៉ុន្តែវាជាផ្នែកមួយនៃការជំរុញឲ្យមានការអភិវឌ្ឍសេដ្ឋកិច្ចនិងការជួញដូរលោកស្រីលឹមឈឿហោប្រធានសមាគមពាណិជ្ជករត្បូងនិងគ្រឿងអលង្ការកម្ពុជាបានថ្លែងក្នុងអំឡុងការតាំងពិព័រណ៍នេះថាការតាំងពិព័រណ៍នេះសម្ដៅគាំទ្រដល់សកម្មភាពសេដ្ឋកិច្ចនិងការជួញដូរទាំងអស់ដោយដែលបានលើកឡើងនៅក្នុងគោលនយោបាយរបស់រាជរដ្ឋាភិបាលគេហទំព័រភ្នំពេញប៉ុតដដែលនេះបានឲ្យដឹងតាមរយៈអ្នកស្រីច័ន្ទ Kimberly តំណាងផ្នែកលក់មកពីក្រុមហ៊ុន Finance Med Jewelry បានថ្លែងថាវាគឺជាលើកទី5ហើយដែលក្រុមហ៊ុន Finance Med Jewelry បានចូលរួមការតាំងពិព័រណ៍នេះអ្នកស្រីបានបន្ថែមថាពិព័រណ៍នេះជាឱកាសដើម្បីផ្សព្វផ្សាយផលិតផលគ្រឿងអលង្ការនិងត្បូងមានតម្លៃរបស់កម្ពុជាដល់ជនបរទេសនិងជាឱកាសដើម្បីលក់ត្បូងមានតម្លៃនិងគ្រឿងអលង្ការនៅក្នុងការតាំងពិព័រណ៍នេះមានក្រុមហ៊ុនចំនួន54ស្តង់លក់ប្រហែល64និងមានអ្នកតាំងពិព័រណ៍រហូតដល់500អ្នកបានចូលរួមពួកគេភាគច្រើនមកពីទីក្រុងហុងកុងម៉ាកាវប្រទេសអង់គ្លេសជប៉ុនសិង្ហបុរីថៃអាមេរិកនិងកម្ពុជាការតាំងពិព័រណ៍ត្បូងមានតម្លៃនិងគ្រឿងអលង្ការឆ្នាំ2015នេះគឺជារចនាសម្ព័ន្ធអន្តរជាតិមួយដែលបង្ហាញពីត្បូងមានតម្លៃត្បូងដែលបាត់បង់គ្រឿងអលង្ការមានតម្លៃគ្រឿងអលង្ការដែលរចនារួចគ្រឿងអលង្ការធ្វើពីមាសគ្រឿងអលង្ការធ្វើពីត្បូងពេជ្រគ្រឿងអលង្ការធ្វើពីផ្លាទីនគ្រឿងអលង្ការធ្វើពីកិច្ចខ្យងគ្រឿងអលង្ការធ្វើពីត្បូងប្រអប់គ្រឿងអលង្ការគ្រឿងប្រាប្រាស់ដែលលម្អដោយអលង្ការគ្រឿងអលង្ការបុរាណគ្រឿងអលង្ការបន្ទាប់បន្សំឧបករណ៍និងសម្ភារៈគ្រឿងអលង្ការយីហោនីលិកានិងឧបករណ៍វេចខ្ចប់វៀតណាមស្វែងរកការគាំទ្រពីថៃខណៈរបបសឹកថៃកាន់តែស្និទ្ធចិនព័ត៌មានអន្តរជាតិមួយទៀតពីគេហទំព័រថ្មីៗបានចុះផ្សាយដឹងថាកាលពីថ្ងៃពុធប្រមុខរដ្ឋាភិបាលវៀតណាមនិងថៃបានជួបពិភាក្សាទ្វេភាគីក្នុងភាពជាដៃគូយុទ្ធសាស្ត្រនិងបដិញ្ញាពង្រឹងកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរឲ្យកាន់តែមានភាពជិតស្និទ្ធជំនួបនេះកើតឡើងនៅពេលនាយករដ្ឋមន្ត្រីវៀតណាមវៀនតាន់ដុងទៅទស្សនកិច្ចនៅថៃជាលើកដំបូងគណៈថៃស្ថិតក្រោមការគ្រប់គ្រងរបស់ឧត្តមសេនីយ៍ប្រយុទ្ធច័ន្ទអូចាប្រធានបទជាច្រើនត្រូវបានលើកឡើងនៅក្នុងកិច្ចពិភាក្សារវាងនាយករដ្ឋមន្ត្រីវៀតណាមវៀនតាន់ដុងជាមួយនឹងប្រមុខរបបសឹកថៃប្រយុទ្ធច័ន្ទអូចាក្នុងនោះប្រមុខរដ្ឋាភិបាលវៀតណាមបានរំលឹកពីសមិទ្ធផលដែលភាគីទាំងពីរថៃនិងវៀតណាមបានសម្រេចក្រោយពីចុះកិច្ចព្រមព្រៀងភាពជាដៃគូយុទ្ធសាស្ត្រតាំងពីឆ្នាំ2013កន្លងមកបន្ថែមពីនេះភាគីទាំងពីរបានឯកភាពគ្នាបង្កើនទំហំពាណិជ្ជកម្មឲ្យដល់$200,000,000អាមេរិកត្រឹមឆ្នាំ2020ផងដែរក្នុងឱកាសនោះដែរភាគីវៀតណាមក្នុងនាមជាសមាជិកអាស៊ានដូចគ្នាបានសម្ដែងការព្រួយបារម្ភជុំវិញភាពតានតឹងសមុទ្រចិនខាងត្បូងដែលបណ្ដាលមកពីការទាមទាររបស់ភាគីជម្លោះដូចជាប្រ៊ុយណេម៉ាឡេស៊ីហ្វីលីពីននិងវៀតណាមនិងចិនលើតំបន់ត្រួតស៊ីគ្នាដែលអាចបង្កផលប៉ះពាល់ដល់សកម្មភាពពាណិជ្ជកម្មតាមសមុទ្ររវាងវៀតណាមនិងថៃគេហទំព័រដដែលនេះបានបញ្ថែមថាភាគីទាំងពីរបានស្នើយ៉ាងទទូចទៅកាន់ភាគីពាក់ព័ន្ធក្នុងចំនួនសមុទ្រចិនខាងត្បូងឲ្យអនុវត្តសេចក្តីប្រកាសនៃក្រមប្រតិបត្តិរបស់ភាគីនៅសមុទ្រចិនខាងត្បូងដើម្បីកាត់បន្ថយការប្រឈមមុខគ្នាយ៉ាងណាក៏ដោយគេសង្កេតឃើញថាវត្តមានរបស់លោកនាយករដ្ឋមន្ត្រីវៀតណាមនៅប្រទេសថៃស្របពេលដែលនិន្នាការនយោបាយការបរទេសថៃងាករេទៅរកចិនដែលជាភាគីចំនួនដ៏ធំរបស់វៀតណាមលើចំនួនសមុទ្រចិនខាងត្បូងនេះ
ទំនងជាវៀតណាមជាយាមស្វែងរកការគ្រប់គ្រងពីថៃដើម្បីគ្រប់គ្រងក្នុងបញ្ហាចំនួនសមុទ្រនេះនិងដើម្បីកាត់បន្ថយភាពជិតស្និទ្ធរវាងថៃនិងចិនផងក៏ថាបានឆ្លើយតបជាមួយនឹងការលើកឡើងរបស់វៀតណាមលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចាន់អូចាបានថ្លែងការនៅក្នុងសន្និសីទរួមជាមួយនឹងមេដឹកនាំវៀតណាមដោយបញ្ជាក់ថាវៀតណាមគឺជាមិត្តរបស់ថៃតែមិនមែនជាដៃគូប្រកួតប្រជែងនោះទេនេះក៏អាចមានន័យថាថៃព្យាយាមពន្យល់ពីទំនាក់ទំនងល្អរវាងថៃនិងចិនមិនមែនជាការគំរាមកំហែងសន្តិសុខក្នុងតំបន់ជាពិសេសវៀតណាមដែលប្រឈមមុខជាមួយចិននោះដែរថៃប្រឹងប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សដើម្បីស្ដារកេរ្តិ៍ឈ្មោះក្នុងរបាយការណ៍អាមេរិកលោកអ្នកនាងជាទីមេត្រីក្រឡេកមកឯព័ត៌មានអន្តរជាតិពីគេហទំព័រវិទ្យុបារាំងអន្តរជាតិ RFE បានជួបផ្សាយដឹងថានៅថ្ងៃសុក្រម្សិលមិញនេះអាជ្ញាធរថៃបានប្រកាសចាប់ប្រកាន់មនុស្ស72នាក់ក្នុងនោះមានម្នាក់ជាឧត្តមសេនីយ៍ផងពីបទជួញដូរមនុស្សជាការចាប់ប្រកាន់ដែលធ្វើឡើងតែប៉ុន្មានថ្ងៃមុនការផ្សព្វផ្សាយរបាយការណ៍ Trafficking in Person ផ្ដល់ចំណាត់ថ្នាក់ដល់ប្រទេសនីមួយៗលើលោកក្នុងសកម្មភាពប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សអ្នកនាំពាក្យការិយាល័យរដ្ឋអាជ្ញាបានអះអាងថាមិនទុកឲ្យនរណាម្នាក់យកអំណាចមកអង្គុយលើច្បាប់នោះទេនៅក្នុងចំណោមជនជាប់ចោទទាំង72នាក់មានជាង10នាក់ជាមន្ត្រីរដ្ឋការនិងតែម្នាក់គត់ជាមន្ត្រីជាន់ខ្ពស់យោធាដែលតុលាការខេត្តសង្ខ្លាចាត់ទុកថាជាមេខ្លាំងដ៏ធំខាងជួញដូរមនុស្សគេហទំព័រ AFE ដដែលនេះបានបន្ថែមឲ្យដឹងតាមរយៈឧត្តមសេនីយ៍ម៉ាណាធ្លាប់កាន់តំណែងច្រើនជាមេដឹកនាំនៅភូមិខាងត្បូងប្រទេសអររយៈពេលជាច្រើនឆ្នាំហើយប៉ុន្មានឆ្នាំចុងក្រោយគឺជានាយទាហានធំប្រចាំតំបន់សង្ខ្លាតែម្ដងខេត្តជាប់ព្រំដែននឹងប្រទេសម៉ាឡេស៊ីនិងជាទីតាំងជួញដូរមនុស្សដ៏សំខាន់មុននឹងផ្ទេរទៅកាន់ទូនីតិថ្មីមួយទៀតនៅក្នុងទីក្រុងបាងកកដោយគ្មានបញ្ជាក់ពីមូលហេតុស្វែងបើពេលនេះមាននាយទាហានតែម្នាក់ដែលជាប់ចោតមែនប៉ុន្តែទីផ្សារនៃការជួញដូរមនុស្សមានទំហំធំណាស់នៅប្រទេសថៃអង្គការក្រៅរដ្ឋាភិបាលបានបរិហារជាញឹកញយអំពីសកម្មភាពនេះនិងបរិហារការផ្សំគំនិតឬថ្មិចភ្នែកពីសំណាក់ប៉ូលីសនិងទាហានថៃតាំងពីជាច្រើនឆ្នាំមកហើយតែទើបផ្ទុះផ្អើលដល់សហគមន៍អន្តរជាតិកាលពីខែឧសភាកន្លងទៅបន្ទាប់ពីរកឃើញមានភ្នូកັບខ្មោចរួមជនអន្តោប្រវេសន៍នៅកណ្ដាលព្រៃយន្តនាការតាមចាប់បណ្ដាញជួញដូរមនុស្សរបស់អាជ្ញាធរថៃបានរញច្រានឲ្យក្រុមមេខ្ចលបោកបង់ជនអន្តោប្រវេសន៍ភូមាបង់ក្លាដេសរាប់ពាន់នាក់កណ្ដាលសមុទ្រវិបត្តិរត់ពន្ធមនុស្សកាន់តែរីកធំធាត់ក្លាយជាវិបត្តិតំបន់ដែលមានថៃជាស្នូលដើម្បីស្ដារកេរ្តិ៍ឈ្មោះថៃកំពុងសម្អិតសម្អាងខ្លួនបើកយុទ្ធនាការប្រឆាំងនឹងរបបជួញដូរមនុស្សដោយរំពឹងលើរបាយការណ៍របស់សហរដ្ឋអាមេរិកដែលនឹងត្រូវចេញផ្សាយនៅថ្ងៃច័ន្ទខាងមុខនេះកាលពីឆ្នាំ2014របាយការណ៍បានបញ្ចុះចំណាត់ថ្នាក់ថៃនិងប្រទេសម៉ាឡេស៊ីថាมันបានធ្វើការគ្រប់គ្រងក្នុងការប្រយុទ្ធប្រឆាំងនឹងការជួញដូរមនុស្សលោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំយូចាន់ធីនីសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ទីបញ្ចប់សូមអរគុណសូមគោរពលា